ថ្ងៃនេះអ្នកគ្រូមានសំណួរថ្មីថ្មីទៀតហើយដែលលើកនេះគឺតាក់ទងជាមួយនឹងប៉ែកអាស៊ានម្ដងអញ្ចឹងអឺសំណួរតាក់ទងមួយអាស៊ានដូចជាខានចេញច្រើនឆ្នាំហើយត្រូវទេមួយរយៈចុងក្រោយនេះអញ្ចឹងថ្ងៃនេះអ្នកគ្រូមានច្រើនសំណួរតាក់ទងមួយអាស៊ានដែលសួរថាតើអាស៊ានជាអ្វីត្រូវបានបង្កើតឡើងនៅពេលណានៅកន្លែងណាហើយមានសមាជិកចំនួនប៉ុន្មានប្រទេសដែលបានចូលរួមអញ្ចឹងទី1គឺអាស៊ានអាស៊ានដូចយើងដឹងហើយថាអាស៊ានគឺជាពាក្យមួយដែលវាបានមកពីពាក្យអឺ The Association of Southeast Asian Nation ត្រូវទេដែលយើងបកប្រែមកជាភាសាខ្មែរថាសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍នឹងហើយដែលវាត្រូវបានបង្កើតឡើងនៅក្នុងថ្ងៃទី8ខែសីហាឆ្នាំ1967នាទីក្រុងបាងកកដែលជាប្រទេសថៃនឹងឯងតើណាដែលមានប្រទេសចំនួន5ប្រទេសដែលចូលរួមនៅពេលធ្វើជាអាស៊ានហ្នឹងអញ្ចឹងទី1គឺមានប្រទេសឥណ្ឌូនេស៊ីទី2ម៉ាឡេស៊ីម៉ាឡេស៊ីទី3ហ្វីលីពីនទី4សិង្ហបុរីនិងទី5ចុងក្រោយគឺប្រទេសថៃនឹងឯងតើណាអញ្ចឹងសំណួរនៅគ្រូតេតូមួយអាស៊ានក៏មានតែប៉ុណ្ណឹងសម្រាប់ចែករំលែកដល់ពួកយើងទាំងអស់គ្នាណាមួយទាំងនិយមន័យរបស់អាស៊ានហ្នឹងគឺចេញច្រើនដងដែរដូចជាម្ដងពីរដងអីដែរតើណាអញ្ចឹងឆ្នាំនេះក៏អាចដែរដោយសារតែវាឃ្លាតឆ្ងាយច្រើនហើយពីសំណួរតេតូមួយអាស៊ានអញ្ចឹងវីដេអូអ្នកគ្រូក៏មានតែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា។